សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីនៅក្នុងវីដេអូនេះខ្ញុំលើកយកលំហាត់ចំនួនកប្លែកមួយទៀតហើយមកធ្វើការដោះស្រាយជូនអ្នកទាំងអស់គ្នាអញ្ចឹងលំហាត់របស់យើងគេថាគេឲ្យកន្សោម fx បាទស្មើនឹងប៉ុណ្ណឹងហើយគេថាបើ2ដក e ហ្នឹងជាឫសរបស់សមីការ fx ស្មើ0គេឲ្យយើងចូលកំណត់រកតម្លៃនៃការនិងឫស2ផ្សេងទៀតមានថាឫស2ផ្សេងទៀតរបស់សមីការ fx ហ្នឹង។ OK អញ្ចឹងតើលំហាត់មួយហ្នឹងគេដោះស្រាយវារបៀបណាអញ្ចឹងខ្វែការពេលវេលាយូរមកតាមទស្សនាទាំងអស់គ្នាជាមួយនឹងខ្ញុំឥឡូវយើងសេមកយើងដាក់ថាកំណត់រកតម្លៃការនិងឫសពីរផ្សេងផ្សេងទៀត។ OK ឥឡូវយើងមានអ្វីដែលគេឲ្យអញ្ចឹងយើងសេយើងមានមកយើងមាន fx ស្មើជាមួយនឹងបាទ x គីបដក3បាទ x ការ៉េបូកជាមួយនឹង x បូកជាមួយនឹង k បន្ទាប់មកទៀតបើបើ2នេះដកជាមួយនឹង e ជាឫសបាទជាឫសរបស់សមីការសមីការអីគេគឺ fx ស្មើ0អញ្ចឹងគេបានអញ្ចឹងយើងជំនួសទៅជា f នៃអីគេ2ដក e ស្មើ0មានន័យថាកន្លែងណាមាន x យើងជំនួសទៅជា2ដកដក e អញ្ចឹងវាសមមូលដូចជាអីគេបាទកន្លែងណាមាន x ចឹងកន្លែងនេះ x អញ្ចឹងជំនួសជា2ដកដក e ដោយសារវាមានស្វ័យគុណ3អញ្ចឹងយើងកុំភ្លេចសរសេរស្វ័យគុណមកណាចឹងនេះវាចេញជា2ដកឲ្យ e បាទទាំងអស់ហ្នឹងស្វ័យគុណ3ដកឲ្យ3កតាឲ្យ2ដក e អានេះមានការ៉េអានេះអត់មានអីទាំងអស់អញ្ចឹងយើងដាក់មក2ដក e បន្តមកយើងបូក1 k ស្មើនឹងស្មើ0អញ្ចឹងអានេះចូលរូបមន្ត a ដក b លើជាគីបអញ្ចឹង a គីបរបស់យើងគឺ2គីប2គីបបាន8ដកដកប៉ុន្មាន3ដង a ការ៉េ b អញ្ចឹង b ការ៉េបាន4 4គុណ3 12អញ្ចឹងបាន 12e បន្តមកទៀតវាត្រូវជាមួយនឹងបូកឲ្យ3ដង a b ការ៉េវិញអញ្ចឹង e ការ៉េចេញដក1អញ្ចឹងរូបមន្តកន្លែងហ្នឹងវាចេញបូកមែនតែដោយសារ e ការ៉េវាចេញដក1អញ្ចឹងខ្ញុំសុំសេដកបន្តមក3គុណនឹង2បាន6អញ្ចឹងបាន6 6e អឺ6ទៅទេដោយសារ e ការ៉េចេញដក1ណាមិញ OK បន្ទាប់មកបូកឲ្យ b គីបអឺបូកដកឲ្យ e គីបបាទ e គីបដោយសារ e គីបវាស្មើនឹង e ការ៉េគុណនឹង e អញ្ចឹង e ការ៉េចេញដក1ដក1គុណ e បាទចេញបូក e ណាព្រោះរូបមន្តវាដកកន្លែងហ្នឹងអញ្ចឹងវាសល់តែ e ទេតោះណាហើយអានេះដកឲ្យ3ហើយខ្ញុំសុំសេប៉ុណ្នេះចុះមានន័យថាម្ដងប៉ុណ្នេះយើងផលិតចេញប៉ុណ្នេះណាOK បន្តមកទៀតអានេះបាន4ដកឲ្យ 4e ប្រើរូបមន្ត a ដក b លើជាការ៉េវិញចុងក្រោយបូកឲ្យ e ការ៉េ e ការ៉េចេញដក1បូកឲ្យ2ដកជាមួយនឹង e បូកជាមួយនឹង k បាទបូក 1k ហ្នឹងស្មើ0តោះមកយើងគិតលេខតទៀតមកអានេះបាន8ដក6សល់2ដកឲ្យ12 12e ហើយអានេះខ្ញុំសេបូក e ធម្មតាសិនចុះបន្តមកទៀតអានេះអានេះបាន4ដក1សល់3 3គុណនឹងអានេះបានដក9អានេះដកគុណដកអានបូកអញ្ចឹងបូកជាមួយនឹង12 e អញ្ចឹងខ្ញុំទុកនេះអា10ដក12ជាមួយនឹងបូក12នេះអស់ហើយណាOK បន្តមកទៀតបូកជាមួយនឹង2ដក e បូកជាមួយនឹង k ស្មើ0យើងសង្កេតគេថានេះបូកជាមួយ e ជាមួយនឹងដក e នេះអស់ទៀតហើយឃើញណាOK អញ្ចឹងដោយសារ2បូក2បាន4 4ដក9សល់ដក5ចឹងនេះវានៅសល់ដក5បូកជាមួយនឹង k បាទស្មើនឹង0អញ្ចឹងយើងគេចង់បានតម្លៃ k និងតម្លៃ k ហ្នឹងអញ្ចឹងយើងទាញបាន k របស់យើងស្មើនឹងស្មើនឹង5OK ឥឡូវយើងរើបានហើយតម្លៃ k OK អញ្ចឹងដូចនេះ k របស់យើងស្មើនឹងស្មើនឹង5OK នៅក្នុងលំហាត់របស់យើងហ្នឹងគេឲ្យកំណត់ឫសពីរផ្សេងទៀតនៅពេលដែលយើងរើ k រើ k ឃើញអញ្ចឹងខ្ញុំនិយាយថាដោយ បាទដោយ k របស់យើងរកឃើញគឺ5អញ្ចឹងនាំឲ្យ fx របស់យើងបាទស្មើជាមួយនឹង x គីបបាទដកជាមួយនឹង3 x ការ៉េបូកជាមួយនឹង x បូកឲ្យ k k របស់យើងប្រែក្លាយទៅជាលេខ5អញ្ចឹង OK បន្តមកទៀត fx ស្មើ0បាទ fx របស់យើងវាស្មើនឹង0អញ្ចឹងវាសមមូលទៅជាអីគេបាទគឺ x គីបដកជាមួយនឹង3 x ការ៉េបូកជាមួយនឹង x បូកជាមួយនឹង5ស្មើ0 OK បន្តមកទៀតយើងចែកពហុធាណាបាទយើងសង្កេតថាបើយើងចំនួន x ស្មើដក1ចូលដក1លើជាគីបបានដក1ដក1អានេះដក1អដក1ដក2ដក2បូកជាមួយនឹង5សល់ដក3បន្តមកទៀតអានេះអានសល់នៅសល់3សំទោសបាទព្រោះអានេះដក1ដកដក1ទៀតព្រោះអានេះស្វ័យគុណ3វាដកដែរណាអញ្ចឹងដក1ខ្ញុំគិតចំអានេះមួយទៀតអានេះចេញចំនួនទៅចេញដក1ទៀតអញ្ចឹងដក2ដក2បូក5នៅសល់3ចានេះចំនួនដក1លើកជាគីបលើកជាការ៉េវាចេញបូក1បូក1គុណដក3ដក3អញ្ចឹងដក3ទូទាត់មកអានោះបូក3ទៅចេញ0បាទអញ្ចឹងមានថា x ស្មើនឹងដក1ជាឫសងាយរបស់សមីការហ្នឹងអញ្ចឹងយើងចែកពហុធាមកយើងចែកពហុធាទៅយើងចែកនឹង x បូកបូក1កាលណាយើងចំនួនដកយើងចែកបូកណាកន្លែងហ្នឹងអញ្ចឹងបើយើងចែកពហុធាទៅកន្លែងហ្នឹងខ្ញុំសុំកាត់ទៀតណាគ្នាយើងទៅចែកពហុធាមកយើងអាចទៅសេទៅជាបាទ x បូកជាមួយនឹង1កតាឲ្យបាទគឺ x ការ៉េដកជាមួយនឹង 4x បាទបូកឲ្យ5ស្មើស្មើ0អញ្ចឹងផលគុណពីកតាស្មើ0លុះត្រាតែកតានីមួយនីមួយស្មើស្មើ0អញ្ចឹងវាសមមូលជាអីគេបាទអញ្ចឹងវាសមមូលជា x បូកជាមួយនឹង1ស្មើ0បាទ x ការ៉េដកជាមួយនឹង 4x បាទបូកជាមួយនឹង5ស្មើស្មើ0បាទឬឬអីគេ x ស្មើជាមួយនឹងនេះបូកយ៉ាងនេះដាក់ដកទៅដក1បន្តមកទៀតអានេះយើងសេ x ការ៉េដែរ x ការ៉េដកជាមួយនឹង 4x បូកជាមួយនឹង5ស្មើ0អញ្ចឹងនេះខ្ញុំសូមតាំងជាសមីការសមីការមួយហើយយើងយកសមីការមួយមកដោះស្រាយមកអញ្ចឹងខ្ញុំដាក់ថាតាមតាមសមីការមួយសមីការមួយរបស់យើងគឺ x ការ៉េដកជាមួយនឹង 4x បូកជាមួយនឹង5ស្មើ0បាទអញ្ចឹងយើងដោះស្រាយតាម delta prime ក៏បាន delta ក៏បានណាសារ B យើងគូលើកហ្នឹងណា OK ឥឡូវខ្ញុំធ្វើតាម delta prime ទៅដើម្បីលេខស្រួលគិត OK ឥឡូវខ្ញុំដាក់ថាគេបានបាទគេបានអីគេ delta prime ស្មើជាមួយនឹង B prime ការ៉េដកជាមួយនឹង AC បាទអញ្ចឹងវាស្មើអានេះចែកជា2ទៅឃើញដក2អញ្ចឹងដក2លើកជាការ៉េដក AC A យើងមេគុណ1បាទកូសេយើង5អញ្ចឹងវាស្មើជាមួយដកលើជាការ៉េបូកអញ្ចឹងបាន4ដក5 4ដក5សល់ដក1ដក1ខ្ញុំអាចจะសេថាស្មើជាមួយនឹង e ការ៉េណាបាទអញ្ចឹងនាំឲ្យឬការ៉េបាទ delta prime ស្មើនឹងឬការ៉េ e ការ៉េហើយ e ការ៉េចេញក្រៅបានអញ្ចឹងសល់តែ e ណាព្រោះវាលើកជាការ៉េហើយបាទបន្តមកទៀតមានរឹសមានរឹស2មានរឹសបាទមានរឹស x x 1 2ខ្ញុំសុំសេតែ x ទៅបាទស្មើជាមួយនឹងដក b prime ដកឲ្យឬការ៉េ delta prime នៅលើនៅលើ a អញ្ចឹងដោយសារមេគុណ a យើង1អញ្ចឹងយើងខ្ជិលសរសេរភាគបែងចំនួនលេខយកហ្មងដក b prime ដោយសារ b prime របស់យើងវាចេញដក2អញ្ចឹងដល់ពេលដក b prime វាចេញបូកវិញហ្នឹងអញ្ចឹងសល់2ដកឲ្យ e ព្រោះឬការ៉េ delta prime យើងស្មើ e ណាមួយទៀតគឺអឺអានេះគឺអីគេដក b prime វិញហើយបូកជាមួយនឹងឬការ៉េ delta prime នៅលើនៅលើ a អញ្ចឹងស្មើជាមួយនឹង2បូកឲ្យ e បាទ2បូក e អញ្ចឹងយើងសង្កេតឃើញថាមិញអានេះគេឲ្យមកអាហ្នឹង យើងមានហើយស្រេចណាអញ្ចឹងមានន័យថាអានេះយើងដើរតួជា x3 x2 របស់យើងគឺ x ស្មើជាមួយនឹងដក1នេះដល់ពេលអានេះជា x អងអញ្ចឹងទៅណាOK អញ្ចឹងដូចនេះយើងខ្ជិលសេ x អង x ដើមមកញ៉ៃញ៉ៃដូចនេះគឺអារឹស2ផ្សេងទៀតគឺដូចនេះ x ស្មើនឹង2ដក e sorry ដោយសារនេះយើងមានភាសាណា x ស្មើជាមួយនឹងដក1 x មួយទៀតស្មើជាមួយនឹង x 2បូក e បាទជារឹសបាទដែលត្រូវរកបាទឬក៏ដែលត្រូវកំណត់ចឹងទៅណាដែលត្រូវត្រូវរកបាទហើយនេះបញ្ជាក់ភាសាទៀតដោយសារ2ដក e ហ្នឹងគេឲ្យមកឲ្យស្រេចហើយក្នុងប្រធានហ្នឹងគេប្រាប់ថាជារឹសសម្បត្តិសមីការបន្ទាប់មកគេឲ្យយើងរើរឹស2ទៀតរើរឹស2ទៀតគឺរឹស x ស្មើនឹងដក1 1គឺ x ស្មើបូក2បូក e នឹង1OK អញ្ចឹងវីដេអូរបស់យើងគឺមានតែប៉ុណ្្នឹងទេចាំជួបគ្នាទៀតនៅវីដេអូក្រោយ។